កុំចង់ខ្លាំងជាមួយខ្ញុំហ៎ អេថ្ងៃនេះហៀមានរឿងអីចេះដូចខ្លាំងហ្នឹង ដីដើរផឹកស៊ីខកម៉ោងចូលផ្ទះយឺតតិចតួច អូ មានសិទ្ធិ យ ឯណាមកថែខ្ញុំ ថ្នាក់ មកជេរ ដីឲ្យ ខ្ញុំ ប្រពន្ធនៅ សព ថ្នាក់ បែបសព ហ្នឹងណោះ យ៉ាងអញ្ចឹងទេគ្រាន់តែប្តីចូលការ៉ាអូខេ អាហ្នឹងម៉ែប្អូនដូចស្លូត អោបឆ្វេងអោបស្ដាំងវាជារឿងធម្មតាតើវាមានស្អីវាហ៎កុំមកប្រភ្លើ អ ជាមួយខ្ញុំ ើយកលុយបិទមាត់ អ ឯង ត់មានសិទ្ធិ ឲ្យ មកខ្ញុំអញ្ចឹង ឲ្យប្រពន្ធទៅនិយាយមិនបើយកលុយបិទមាត់បាត់ ក្រាប ហ្នឹង ក្រាបខ្ញុំឲ្យលូនលូនដីធ្វើការមួយថ្ងៃមួយថ្ងៃ ហ្នឹង ណា ហើយ កូនស៊ីចិញ្ចឹមប្រពន្ធចិញ្ចឹមកូន អូ ជាមេ អូ គ្រួសារ ឆ្អែតទៅហៀ គ្រាន់តែប្តីចូល គុណ ការ៉ា ក៏អត់ អូខេអោបមី និយាយទៅ ដៃឯងមី អត់ហ៊ាន ស្អែក តបដ ாய் ទេ 3 4 10 20 ទេ នេះគាត់កែកំសាន្តជារឿងមនុស្សប្រុសជារឿងធម្មតាតើពេលខ្លះប្តីយកនារីនារីគេងលេង ហ្នឹងហើយ មួយយប់ពីរយប់ សានអារម្មណ៍តា អារម្មណ៍ប្តីតើវាមានស្អីវា តែលុយយកចេញរហូតលុយយកចេញរហូតបានលុយយោងឯងខំអីហ្នឹងនិយាយបានតែមួយម៉ាត់ទេក្រៅពីហ្នឹងម៉ែប្អូននិយាយបានទាំងអស់ ខ្ញុំប្រហែលទេគាត់ប្រាប់នេះឲ្យ ហ្នឹងហើយ សម្បត្តិជាប្រពន្ធ ដល់ ប្តី មើល ឲ្យនៅតាណាគឺនៅតាណា លុយបិទមាត់ប៉ុណ្ណេះហើយ មិនក៏បន្តមកជាមួយខ្ញុំទៅខ្លាំងហ៎គួរតែដឹងខ្លួនត្រូវធ្វើអីហ៎ឃើញហ៎មនុស្សមិនខ្លាចប្រពន្ធគឺតម្រង់ចឹង ហ្នឹងហើយតម្រង់យកលុយបិទមាត់ប្រពន្ធហ្នឹងមែនអឺ យើងធ្វើ ទៅតែខ្លាំង ទៅតែខ្លាំងតិច យើងតែខ្លាច មិនខ្លាំងទេ ហើយហើយយើងទៅតែខ្លាំងណា តើលោក បងណា អូកប់ចិត្តប្តីតិចណាហ្នឹងហើយ ដាក់ចុះ ទៀត គាត់ខ្ញុំហ៊ានណាហ៊ានណាហ៊ានណាហ៊ានមួយខ្ញុំហ៎ការនេះឯងមកមិនការមកឲ្យត្រួតខ្ញុំណាខ្ញុំត្រួតតាខ្ញុំចេះផឹកខ្លួនឯងហ៎ បានលុយយោងឯង